Ay,
thấy nó tuyệt.
វាទៅយកបានតែនោះដាច់ជើងបាទនេះវាមិនគ្រូសោះនៅយូរម៉ែគេគិតមកមើលបងមកចាប់ទៅនេះចាប់ហីកាត់ទៅឈ្នោះលេងយូរចាំលុយប្រាប់បងទៅយើងជួយបិឆោតទៅគាត់ចាប់ទៅបាទខ្ញុំចាយទៀតអត់ទេមកយឺតមកនេះខ្ញុំមកឡានមួយណាឡាន2ទៅទៅវិញបើវាឡានចឹងឃើញទៅបើវាឡានចឹងហ្នឹងតែបាត់ថៃធ្វើគឺបើវាឡានធំហ្នឹងអរេថៃមកចូលក្នុងឡានចាប់ទៅថៃធ្វើចាប់ពីកូនហ្នឹងទៅបើនេះទៅកូនអាយុថៃជាទី3ជាតិទេណាទៅមកអបបីនេះជៀបទៅមិនចូលក្នុងឡានមិនកូនទៅទៅយកបានដល់ពេលយកអាអីគេចែកកូនអមរីនេះយកមកចាប់បានហើយយកមកចាប់បានបាទរបស់អានេះចាប់ណែចាប់អានេះចាប់បានមកបញ្ជូនទៅប៉ូលីសហើយហើយមកនេះនឹងកោយើងទៅបញ្ជូនទៅប៉ូលីសទៅប៉ូលីសវិភាគទៅនឹងទៅអីដែរទៅក៏ប្រឡែងវិញទៅទៅអាបងខុសរបៀបហ្នឹងទៅចូលតាមគ្រាបហ្នឹងទៅចូលគ្រាបបើឯងគៀនទៅទៀតបាទតាមគ្រាបទៅកាលតមុនខ្ញុំបើមុនឡើងឃើញតាបាត់មុនវាមកជិតទៅវាបាត់ទៅវិញបាត់មកតាបាត់តាលើនេះមកទៅមកទៀតចាប់បានជិតទៅទៅស្គាល់ទៅចាប់តាមនេះវាដូរអូវាចាប់នេះមួយថ្ងៃពីរថ្ងៃបានហើយវាទៅកន្លែងផ្សេងទៀតគេមកពីរថ្ងៃបានហើយយើងមកឡើងទៅជុំនេះអីយូរខោយូរខោមកមកមកទីណៃណៃ
ាទិត្យមុនខ្ញុំឃើញអាភ្លីនៅកន្លែងទីទី event ចាប់បានភ្លីមុនគឺក្រុងមួយច្រកអីទីមួយក្រុងច្រកកន្លះក្រុងណាមិនដឹងជាពោះខ្លាំងមិនដឹងជាពោះមិនដឹងជាអីឬក៏មិនដឹងជាស្វាអាភ្លីក្រុងណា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 ឡើងឡើងតែខ្ញុំមិនហ៊ានចូលទៅគាត់ទៅពលិចាប់ទៅចាប់ទៅឲ្យវាទូវាឆោត្រង់ទូទៅទីដាក់បោះនៅមុខគេណាទៅក៏យកឡានពីខេតមកយកវាទៅកន្លែងមុខលានហ្នឹងណ៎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 បកទៅយើងមួយណ៎
Thank you.